ស្ត្រីខ្មែរដែលពិការដៃម្ខាងដែលសមត្ថកិច្ចថៃឃាត់ខ្លួនថ្ងៃមុន ត្រូវបានអាជ្ញាធរថៃដាក់ក្នុងបញ្ជីខ្មៅហាមឃាត់មិនឱ្យចូលទៅប្រទេសថៃជារៀងរហូត។ ស្ត្រីខ្មែរដែលពិការដៃម្ខាងដែលសមត្ថកិច្ចថៃឃាត់ខ្លួនរយៈពេលពីរយប់ដោយចោទប្រកាន់ថាចូលទៅប្រទេសថៃដោយខុសច្បាប់ ត្រូវបានអាជ្ញាធរថៃដាក់ក្នុងបញ្ជីខ្មៅហាមឃាត់មិនឱ្យចូលទៅប្រទេសថៃជារៀងរហូតនាពេលអនាគត។ នេះបើតាមការចុះផ្សាយពីកាសែត The Nation របស់ថៃ។ The Nation ចុះផ្សាយថា អ្នកស្រីក៏ត្រូវបានដាក់ឈ្មោះចូលក្នុងបញ្ជីខ្មៅរបស់អន្តោប្រវេសន៍ថៃក្នុងនាមជាការគំរាមកំហែងដល់សន្តិសុខជាតិ ដែលធ្វើឱ្យអ្នកស្រីត្រូវបានហាមឃាត់ជាអចិន្ត្រៃយ៍មិនឱ្យចូលប្រទេសនេះឡើងវិញ។ នាថ្ងៃទី២៧ ខែមិថុនា អ្នកស្រីនិងមនុស្សជាច្រើនទៀតត្រូវបានសមត្ថកិច្ចថៃដឹកតាមឡានបញ្ជូនចេញមកកម្ពុជាវិញ ហើយអ្នកស្រីថ្លែងថាអ្នកស្រីនឹងមិនត្រឡប់ទៅថៃវិញទេ។ អំឡុងពេលភាគីថៃឃាត់ខ្លួន រដ្ឋបាលខេត្តបន្ទាយមានជ័យ អាជ្ញាធរមូលដ្ឋាន និងអង្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវ បានខ្នះខ្នែងដើម្បីទទួលបានការដោះស្រាយជាមួយភាគីថៃ រហូតពួកគេបានដោះលែងស្ត្រីទាំងពីរនាក់ ដែលក្នុងនោះក៏មានអ្នកស្រី វណ្ណារី ផងដែរ ឱ្យបានត្រឡប់មកកម្ពុជាវិញ។